បាញ់ជាច្រើនគ្រាប់និងគប់គ្រាប់បែកដៃនៅចំណុចកាស៊ីណូថ្មពេជ្របណ្ដាលឲ្យសន្តិសុខម្នាក់រងរបួសក្រុមការងារព័ត៌មាននិងប្រតិកម្មរហ័សនៃស្នងការដ្ឋាននគរបាលខេត្តកណ្ដាលសូមជម្រាបជូនសាធារណជននិងបណ្ដាញសារព័ត៌មានពាក់ព័ន្ធករណីផ្ទុះអាវុធកែច្នៃកាលពីថ្ងៃទី26ខែកញ្ញាឆ្នាំ2024នៅវេលាម៉ោង 12:44 នាទីនៅចំណុចកាស៊ីណូថ្មពេជ្រស្ថិតនៅភូមិខ្អមសំណក្រោមឃុំខ្អមសំណស្រុកលើកដែកខេត្តកណ្ដាលជនរងគ្រោះឈ្មោះចៅរិនភេទប្រុសអាយុ52ឆ្នាំជនជាតិខ្មែរមុខរបរសន្តិសុខមានទីលំនៅនៅភូមិក្អមសំណក្រោមឃុំក្អមសំណស្រុកលើកដែកខេត្តកណ្ដាលរងរបួសស្មានៃខាងឆ្វេងបន្តិចជនសង្ស័យចំនួន4នាក់មិនស្គាល់អត្តសញ្ញាណសម្ភារៈចាប់យករួមមាន1សម្បកគ្រាប់ទំហំ9មីលីម៉ែត្រចំនួន7សម្បកគ្រាប់2ដែកកេះប្រើហ្គាសរូបរាងជាគ្រាប់បែកនិងគ្រឿងបង្គុំបាក់បែកចំនួន1 3ក្បាលគ្រាប់ជពណ៌ខ្មៅមួយគ្រាប់ប្រភពបញ្ជាក់ថាកាលពីវេលាថ្ងៃកើតហេតុមានជនសង្ស័យ4នាក់មិនស្គាល់អត្តសញ្ញាណបានជិះម៉ូតូ2គ្រឿងសង្ស័យម៉ូតូម៉ាក Exciter ចូលមកខាងមុខកាស៊ីណូថ្មពេជ្រពេលនោះជនសង្ស័យ2នាក់បានដកកំភ្លើងខ្លីកែច្នៃចំនួន2ដើមបាញ់ទៅលើសន្តិសុខ7គ្រាប់បណ្ដាលឲ្យត្រូវជនរងគ្រោះម្នាក់ឈ្មោះចៅរិនជាសន្តិសុខយាមខ្លងទ្វារកាស៊ីណូត្រូវចំស្មាខាងឆ្វេងដាច់រលាត់ស្បែកចិញ្ចៀមបន្ទាប់មកក៏បានគប់គ្រាប់បែកដៃជាប្រភេទគ្រាប់បែកដៃកេះចោលចូលទៅក្នុងបរិវេណកាស៊ីណូថ្មពេជ្ររួចជនសង្ស័យបានរត់ឡើងជិះម៉ូតូ2គ្រឿងគ្នា4នាក់ចេញទៅគេចខ្លួនបាត់បច្ចុប្បន្នកម្លាំងជំនាញកំពុងស្រាវជ្រាវនិងបន្តតាមនីតិវិធី